ម៉ាចង់លើកឡើងពីអ្នកធ្វើដំណើរព្រោះញោមឥឡូវធ្វើដំណើរមែនទេញោមណាធ្វើដំណើរពីក្រុងបាត់ដំបងមកកាត់រាជធានីភ្នំពេញកាត់តាខ្មៅកាត់ហោះពីតាខ្មៅមកចូលតាកែវដល់តាកែវទឹកដីខេត្តតាកែវចូលមកដល់នាងខ្មៅអញ្ចឹងបានន័យថាក្នុងនាមអ្នកធ្វើដំណើរមែនទេញោមណាចុះបើយើងគិតពីខាងក្រុងបាត់ដំបងមកមានកាត់ខេត្តណាខ្លះដូចជាខេត្តពោធិ៍សាត់ខេត្តកំពង់ឆ្នាំងខេត្តកណ្ដាលភ្នំពេញកំពង់ស្ពឺកំពង់ស្ពឺដែរហេកាត់ឧដុង្គណាបើកាត់ឧដុង្គកំពង់ស្ពឺហើយកាត់ខេត្តកណ្ដាលកាត់ភ្នំពេញចូលតាកែវអញ្ចឹងវាពងពោធិ៍សាត់មួយពងឆ្នាំងមួយពងស្ពឺមួយកដាលមួយពេញមួយតាកែវមួយ6ខេត្ត6ខេត្តប៉ុន្តែមានថាហត់ថាចុកចកេះឈឺចង្គង់ប្រកាសជាមានមែនទេញោមតណាមានបនេះដំណើរនៅក្នុងសង្សារវត្តនឹងដំណើរជិះរថយន្តនឹងវាខុសគ្នាបន្តិចជិះរថយន្តមានគ្នាមានអីសពគ្រប់ដំណើរនៅក្នុងសង្សារវត្តនេះក៏អញ្ចឹងដែរមានហត់បេនយំមានស្រែកមានលោឡាមានប្រច័នមានចំណែនមានយាយីគ្នាមានគុំគួនគ្នាមានស្អប់មានស្រឡាញ់មានគប់មានទាស់មានកតញ្ញូមានអកតញ្ញូមាននិយាយដើមល្អនិយាយដើមអាក្រក់អញ្ចឹងផ្លូវដែលយើងធ្វើដំណើរហ្នឹងច្រើនណាស់មិនមែនកាត់តែ6ខេត្តហ្នឹងទេណាញោមណាណាញោមណាបើអញ្ចឹងបានន័យថាឆ្ងាយណាស់ហើយអាថ្ងៃនេះក៏អញ្ចឹងដែរមកពីភ្នំពេញកាត់ខេត្តកដាលមកដល់ទឹកដីបាទីកាត់បាទីចូលសំរោងកាត់សំរោងបានមកដល់វត្តនាងខ្មៅអាត្មានាងខ្មៅហ្នឹងវត្តអាត្មានិយាយចឹងហ្មងណាហើយញោមហ្នឹងមកលេងវត្តអាត្មាបើប៉ុន្តែវត្តអាត្មាហ្នឹងទេវត្តញាតញោមទាំងអស់គ្នាអត់មានប្រកាន់ទេគឺវត្តញាតញោមទាំងអស់គ្នាហើយអាត្មាក៏ត្រូវប្រើពាក្យថាអាត្មាធ្វើដំណើរមករៀងហត់ណាស់អលក្ខផងចង្អៀតផងហើយអាត្មាអត់មានបាយល្ងាយទៀតមកដល់អង្គុយទេបាទអាត្មាឲ្យរៀបរាប់ពីរឿងពិបាកដូចគ្នាមែនទេញោមណាបើនិយាយឲ្យខ្លីទៅតាសត្វលោកនៅក្នុងវត្តដាក់នេះណានាក៏ពិបាកដែរយើងនិយាយចឹងហ្មងបើស្រួលស្ដាប់មិនមែនតែអ្នកបាត់ដបងទេហើយមិនមែនតែអ្នកភ្នំពេញទេមិនមែនអ្នកខេត្តណាទេអ្នកទីណាវណ្ណៈអីក៏ដោយឲ្យតែនៅក្នុងវត្តដាក់នេះគឺពិបាកទាំងអស់ណាញោមណាដូចចកេះថ្មចកេះថ្មឈឺវះអញ្ចឹងទៅត្រូវការអិរិយាបថស្រួលខ្លះហើយថ្មអាចត្អូចថ្មថ្មឈឺចកេះហ่าញោមត្អូចបានអញ្ចឹងហើយញាតញោមហ្នឹងដូចគុណណាមកពិបាកដបងមកដេកផ្លូវមកយប់ទៀតហ
ហត់តើណាជួយចកេះដូចគ្នាចាស់ណាមិនមែនក្មេងទេញោមក៏និយាយបានដែរមែនទេញោមដឹងដឹងនិយាយបានដូចគ្នាតាបើអើបើកាន់ថ្មនៅក្មេងជាងញោមប៉ុណ្ណឹងហើយមិនតែធ្វើអីយ៉ាប់កាលនឹងអង្គុយសាលារៀនសរសេរកាន់តែបិចឲ្យសភៅសរសេរអញ្ចឹងឈឺចកេះឡើងឈរទៅចុកចកេះដើរបន្តិចទៅហើយចូលថ្នាក់វិញមានអីពិបាកហើយញាតិញោមដឹងបើកណាវិញហ្នឹងឡើងតាំងព្រឹកហ្នឹងហើយកណាមកអស់ទាំងលុយផងអស់ទាំងថ្លៃឡានផងអស់ទាំងថ្លៃនិយាយភាសាអក្រក់ស្អាតអស់ទាំងស៊ីចុកទៀតអញ្ចឹងកណាយ៉ាប់ជាងដូចគាត់ថានឹងអញ្ចឹងអ្នកណាក៏យ៉ាប់ដែរមែនទេញោមដឹងអញ្ចឹងបានអាត្មាអាសានិយាយរឿងនៅធម្មទេសនាញាតិញោមប្រកាសជាធ្លាប់ស្ដាប់ជួនកណាហើយបានច្រើននិយាយថាញាតិញោមមើលមកលោកដូចជាសក់មើលមកដូចគុណគ្មានកង្វល់អីសំបីតែលុយធនាគារមិនដែលទៅជាពាក់គេដែរដូចគ្មានកង្វល់អីសោះហើយតែស្រែតែចកាមិនចេះធ្វើមិនចេះអីផងហើយបើស្រូវអីដើរតែបិណ្ឌបាតបានស្រូវស្រួលឡាបើសិនជាខ្ញុំប្រុសវិញខ្ញុំបុះហើយអ្នកខ្លះស្រីស្រីថាចឹងញាតិញោមធ្លាប់ថាអត់ធ្លាប់តែតែមិនមែនធ្លាប់កាលណាញោមនឹងមិនថាបន្តថ្មនិយាយចឹងអ្នកគេធ្លាប់ថាគេថាហើយបើសិនជាខ្ញុំប្រុសវិញណាបួសមិនសឹកដូចឥឡូវទេលោកឥឡូវបួសសឹកអូយតោះឯងវាស្អីបើប្រុសបួសឲ្យអាណានៃហ្មងថាបានទាំងអស់គ្នាហ្នឹងមែនទេញោមដល់ព្រោះឃើញលោកមកវាស្រួលតើតើលោកវិញមើលតែញោមហ៎ស្រួលឡាលោកនៅបួសមើលតែញោមមើលមានគ្នាអូមានគូជីឡានតមានគ្នាគេពីរនាក់ហើយមានកូនគេតូចមួយនៅក្នុងឡានណាជីម៉ូតូគេមានគ្នាគេអោបចកេះអូបែបសុកណាណសុកណាឯងលោកសង់នៅតង្វាត់គេមិនសក់ទេសុកណាណឃើញទេញោមថាលោកសុកលោកថាញោមសុកញ៉ែញោមអីញ៉ែញោមមើលអាពីរហ្នឹងអាណាលុយថាអាយ៉ាងហ្មងដល់អាពីរហ្នឹងអាណាលុយប្រសក់ថាលោកសក់លោកតែប្រសក់សក់ចឹងអាពីរហ្នឹងគ្មានណាលុយទេគឺយ៉ាប់ទៅទាំងអស់គ្នាហ្នឹងមែនទេញោមឥឡូវស្មាតាហោរឿងជ្រូកហើយអង្គូតញោមស្គាល់ជ្រូកទេតកែវក៏និយាយជ្រូកចាប់បាត់ដបងជ្រូកជ្រូកបាត់តកែវនិយាយកាត់ជ្រូកជ្រូកជ្រូកឈ្មោះជាហ្នឹងហើយអញ្ចឹងបើនិយាយពីសត្វជ្រូកហើយអង្គូញាតិយកមើលទៅជ្រូកមានអារម្មណ៍ថាសត្វជ្រូកដូចជាស្រួលជាងអង្គូនោះព្រោះជ្រូកនៅក្នុងទ្រុងពេលណាវាឃ្លានបាយវាស្រែកយំម្ចាស់វាយកបាយឲ្យស៊ីអញ្ចឹងមិនមានន័យថាម៉េចសត្វជ្រូកហ្នឹងវាស្រួលជាងគោហ៎ណាតើឡតមើលគោវិញអូគោដូចប្របាកណាអូនឹងកលផងអូរណោះផងភ្ជួរស្រែផងហើយបើត្រូវគេប្រើដឹកឆ្នាំងដើរលក់នឹងដឹកឆ្នាំងលក់ទៀតអើយគោដូចវេទនាណាប៉ុន្តែសួរគោឲ្យចង់ទៅជ្រូកអត់ទៅទេហេតុអីបងវាថាជ្រូកគ្មានសេរីភាព
ជ្រូកគ្មានសេរីភាពជ្រូកនៅក្នុងទ្រុងហើយបើសួរជ្រូកចង់ទៅគោហើយមិនទៅទេគោហត់ណាស់ប៉ុន្តែវានៅអាកន្លែងហ្នឹងយូរយូរយើងទៅសួរវាថាមើលជ្រូកគិតតែម៉េចជ្រូកដឹងបែបចង់សាកធ្វើគោម្ដងមើលណោនៅតែក្នុងទ្រុងសង្ស័យគោគេទៅក្រៅម្ដងម្ដងបែបគេសបាយគេសើចហូគេជ្រៀវសបាយណាឃើញម្ចាស់គេព្រលឹមឡើងគេដឹកចេញពីក្រោលទៅតដំតសមគ្នាបែបសបាយណាគិតថ្ងៃណាចង់កើតគោម្ដងបែបស្រួលណោតែគោវាថាដែរអើយកាលមុនចង់ទៅជ្រូកប៉ិនមើលដូចជ្រូកស្រួលឯងគិតទៅពីអូសនឹងកលអូសរណោះបើសិនជាមានឱកាសចង់ទៅជាជ្រូកម្ដងដូចស្រួលមិនដែរចេះអូសណាប៉ុន្តែអាជ្រូកហើយអាគោហ្នឹងណាអត់រួចខ្លួនទេត្រូវតែគ្នាថ្ងៃមួយគឺម្ចាស់ហ្នឹងនៅតែធ្វើការលក់ដំខាងមែនទេញោមដល់ជ្រូកឡើងសាច់លក់យកសាច់គោអូសរណងកលអូសរណោះត្រូវសំពងផងត្រូវអីផងសពគ្រប់អញ្ចឹងទាំងញោមនិងអាត្មាអាត្មានិងញោមក្នុងនាមអ្នកដើរនៅក្នុងសង្សារវដ្តនេះគឺគ្មានណាសុខជាណាទេនិយាយណាណាអញ្ចឹងរៀងឆ្លើយហ្នឹងមែនទេគ្មាននរណាសុខជាងនរណាទេរៀននិយាយអញ្ចឹងរៀងសុភីបន្តិចមែនទេញាតិញោមស្វាយតោហ៎ស្វាយប៉ោគេទៅបាត់ដំបងឲ្យតកែវខុសគ្នាឆ្ងាយណាញោមសិនស៊ីសមុទ្រជ្រៀនទៅបាត់ដំបងមិនដែលជ្រៀងតកែវសោះតកែវលឿនទីបាត់ដំបងច្រើនអើច្រើនដងស្ទឹងសង្កែហើយបើសិនឲ្យញោមមកវិបត្តិដំបងមកតាមកំពង់ឆ្នាំងពោធិ៍សាត់បាត់ចម្រៀងតាមនឹងហូតមកដល់កំពង់ឆ្នាំងអញ្ចឹងទៅភ្នំក្រាំងដីមាសចាំរឿងខ្ញុំពិតមកដល់ក្រុងកំពង់ឆ្នាំងតាមងទៅចម្បាផ្សារលើខ្ញុំសូមផ្ញើចិត្តឲ្យលោកនិយាយទេពនៅឯវត្តអេអែបផ្សារក្រោមតកែវនឹងអត់ទេមិនសូវមានលឺអីគេចម្រៀងអីសអបើទៅហួសអាបាត់ដបងតិចទៅស្ពានអូតគីស្ពានអូតកែចេះអត់ទាំងអស់សម្រាប់បើមិនច្រៀងបើចេះអត់ទាំងអស់បើប៉ុន្តែឥឡូវខ្មែរនិយាយពីរឿងអ្នកដើរនៅក្រោមហ្នឹងនៅក្នុងផ្លូវវត្តដាក់ហ្នឹងទីបំផុតនៃដំណើរជីវិតរបស់យើងហ្នឹងគ្មានណាសុខជាងណាទេមែនទេញាតិញោមណោះជួបដូចស្មាតតែអញ្ចឹងញាតិញោមជួបច្រើនខែហើយមកនេះតែវត្តដាក់នេះជួបច្រើនដូចគ្នារួមមិនចេះចប់កើតមកហើយត្រូវជួបនឹងចាស់ក្រោយពេលដែលចាស់ត្រូវជួបឈឺក្រោយពេលដែលឈឺត្រូវជួបងាប់មែនទេញោមណោះងាប់ហើយកើតទៀតកើតហើយចាស់ទៀតហើយចាស់ហើយឈឺទៀតឈឺហើយងាប់ទៀតងាប់ហើយកើតទៀតកើតហើយចាស់ទៀតចាស់ហើយឈឺទៀតឈឺហើយងាប់ទៀតងាប់ហើយកើតទៀតកើតហើយចាស់ទៀតចាស់ហើយឈឺទៀតឈឺហើយងាប់ទៀតអីតែប៉ុណ្ណឹងថាមិនមែនតែប៉ុណ្ណឹងទេច្រើនទៀតមែនទេញោមកើតមកមុននឹងដល់ចាស់ជួបរឿងមកកកោតទៀតអារឿងច្នែនថាអ្នកដតីច្នែនជារឿងអ្នកដតីអាបងប្អូនបកកើតទាំងបងប្អូនបកកើតគុំតែច្នែនគ្នាជេរគ្នាមិនចេះឈប់ណាស់ញោមណា
សាកមើលម៉ែឲ្យទ្រពស្មើគ្នាមើលឆ្លោះគ្នាបែកផ្សាយបកើផងអារឿងចំណែនឲ្យជួបនឹងអារឿងប្រច័នការប្តីប្រពន្ធឲ្យប្រច័នតែគ្នានឹងរស់សេចក្តីសុខដាក់ជីវិតខ្លួនឯងអត់មានជួបអាប្រច័នឲ្យជួបអាចំណែនផ្ទះចិត្តគ្នាគ្រាន់តែជ្រូកច្រើនជាងគ្នាបន្តិចម្បានចំណែនគ្នាមានខ្លះលួចទៅបំពល់ជ្រូកគេងាប់ទៀតក៏មានដែរចំណែនគ្នាប្រជែងគ្នាវ៉ាគ្នាអោជួបអានឹងឲ្យជួបអាគុំគួនគ្នាជួបអាគុំគួនគ្នាជួបអាយាយីគ្នាជួបអាបៀតមាននេះជួបអាគំនុំគ្នាជួបអានិយាយពីគ្នាមិនចេះចប់អានឹងឯដែលសង្សារវត្តហ្នឹងអាពេលកើតមកហើយវាជួបចាស់ហើយតែវាចាស់ហើយវាឈឺឈឺស្លាប់វាមានតែប៉ុណ្ណឹងវាមិនអីទេប៉ុន្តែវារឿងវាច្រើនពេកមែនទេញ៉ែនអូជឿទេញ៉ែនអូជឿទេច្រើនពេករឿងវាច្រើនពេកបើម្នាក់ម្នាក់ចេះអនុគ្រោះអព្យាស្រ័យយោគយល់គ្នាតែក្នុងនាមជាអ្នកដើរនៅក្នុងផ្លូវដូចគ្នាអត់អីទេតែមនុស្សអត់យល់ថាក្នុងនាមយើងនៅក្នុងសង្សាររបស់ដូចគ្នាអត់យល់ទេឲ្យតែឯងសុខអណាងប់ណាងប់សំខាន់ឯងសុខតែប៉ុណ្ណឹងអាហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសត្វលោកដែលនៅក្នុងទ្រង់ហើយមិនដឹងខ្លួនឯងថានៅក្នុងទ្រង់ផងតែឲ្យនរណាគេមកដឹងជំនួសខ្លួនឯងនៅក្នុងទ្រង់ញោមបើមិនជឿស្អែកចេញពីនាងខ្មៅទៅញោមទៅចូលភ្នំតាម៉ៅម្ដងយើងចូលតែខ្មៅរហូតហ្នឹងតោះមិនបាច់ចូលសអហើយមកពីតែខ្មៅចូលនាងខ្មៅចេញពីនាងខ្មៅចូលតាម៉ៅទៀតនេះភ្នំតាម៉ៅអស់សើខ្មៅងោះហ្មងចូលទៅញោមទៅដល់ឃើញខ្លាក្នុងទ្រង់ហ่ะញោមមើលវាវាមានសេចក្តីសុខណាស់ញោមសុខណាស់ហើយពេលខ្លាវាឆ្លោះគ្នាវាក្នុងទ្រង់ហ្នឹងទៀតណាស់ញោមវាខំវាស្រែកដាក់គ្នាវាធ្វើតែមើលតែវាហ្នឹងនៅក្រៅទ្រង់អញ្ចឹងតាមពិតវានៅក្នុងទ្រង់សោះហ្នឹងវាខំគ្នាវាឆ្លោះគ្នាมันខុសពីសัตว์លោកក្នុងវត្តដាក់ហ្នឹងទេធ្វើមើលតែឯងហ្នឹងរលាស់ខ្លួនផុតវត្តដាក់ទៅហើយនៅក្នុងវត្តដាក់ហ្នឹងសោះហ្នឹងឆ្លោះគ្នាប្រច័ណ្ឌគ្នាចំណែនគ្នាគុំគួនគ្នាមើងងាយគ្នាដៀលពូគ្នាមែនទេញោមហើយនៅក្នុងទ្រង់វត្តដ៏សង្សារដែរសោះហ្នឹងចំណែនបានមានពាក្យមួយថាអ្នកដើរក្រោមកម្ដៅថ្ងៃពងជើងពងដៃក្តៅក្រហាយណាមួយស្រីទឹកណាមួយឃ្លានបាយណាផ្លូវក៏ឆ្ងាយមិនផុតសោះស្រាប់តែជួបនឹងស្រះទឹកថ្លាធំពន្លឹកមានឈូកដោះហើយស្រះនោះដែលមានឈ្មោះដ៏សែនព្រោះគឺនិព្វានចឹងខំដើរណែក្រុមកម្ដៅថ្ងៃពងជើងពងដៃក្តៅក្រហាយណាស្រេចទឹកណាឃ្លានបាយណាផ្លូវវាឆ្ងាយមិនព្រមផុតនេះជួបនឹងស្រះទឹកហើយមិនព្រមរកអាស្រះទឹកតែជាព្រះនិព្វានណែព្រះសម្មាសម្ពុទ្ធសំដែងធម៌ពន្យល់ធម៌យ៉ាងម៉េចសាវកលើកយ៉ាងណាពោលយ៉ាងណានៅដែលនិព្វានវាគ្មានតម្លៃសម្រាប់អ្នកដើរក្រុមកម្ដៅថ្ងៃក្តៅពងជើងពងដៃនឹងផងមែនទេញោមណងចឹងឯងបានព្រះអង្គថាសត្វលោកកាលព្រះអង្គត្រាស់ដឹងថ្មីថ្មីនោះញាតិញោមមានចាំណាមិនព្រះអង្គគង់ថាសត្វលោកកំពុងតែងប់ងល់ជាមួយនឹងការក្រាស់ទៅដោយកិលេសតថាគតសំដែងធម៌យ៉ាងណាក៏មិនអាចប្រោះបាននៅសត្វលោកដែលកំពុងងប់ងុយនឹងទេអញ្ចឹងតើតថាគតប្រយោជន៍អ្វីត្រូវទៅសំដែងធម៌គង់ស្ងៀមតែប៉ុណ្្នឹងល្អប្រសើរជាងព្រះអង្គត្រាស់ដឹងដំបូងព្រះអង្គព្រះបរិវិតកៈអញ្ចឹងណាញោម
តែនោះសហម្បតីព្រំនោះលោកនៅមិនសុខធေါ်ព្រះអង្គតម្លៃថ្លៃណាស់ហើយថ្លៃម្លឹងម្លឹងរឿងអីបើយើងក្នុងនាមយើងជាព្រំដែលមនុស្សម្នាឲ្យតម្លៃយើងថាព្រំណាស់គេធ្លាប់គោរពព្រំណាស់បើយើងមិនឲ្យមិនតូនឲ្យព្រះយកធေါ်នឹងទៅប្រោះសត្វលោកទេមនុស្សក៏មិនស្ដាប់ធေါ်ព្រះដែរអញ្ចឹងឲ្យព្រំនឹងក៏ចោះចូលទៅជួបព្រះបានព្រះរស្មីពេញព្រៃដើមកេះនៅក្នុងកន្លែងដែលព្រះអង្គត្រាស់ដឹងពុទ្ធគយាសពថ្ងៃហ្នឹងញាតិញោមចូលទៅបានព្រះអង្គពោលបានព្រំនឹងពោលថាព្រំនីចលោកាធិបតីសហម្បតីកតាញ់ចលីអន្តិវរੰញោមញោមអរតនីលោកទេនោះអើបានព្រះអង្គគិតតែតម្លៃនៃធម៌ហ្នឹងក៏ថ្លៃណាស់បានសំដែងធម៌ប៉ុន្តែដល់ពេលឥឡូវនេះនៅតែតដែរនិព្វានមិនមានតម្លៃទេកលែងដែលតិចមិនមានតម្លៃទេឃើញទេញាតិញោមហើយវាផ្សំជាមួយអារឿងរាវអាស្រូវក្នុងពុទ្ធសាសនាមិនចេះចប់តាម Facebook មិនចេះចប់រឿងរាវមិនចេះចប់ធ្វើឲ្យមនុស្សកាន់តែខ្សោយអាតម្លៃនៃការជឿក្នុងសាសនានោះថយចុះរត់ទៅរកអបាយមុខកាន់តែច្រើនឡើងមែនទេញោមណោះពិតមែនទេសំងៃនោះថយចុះរត់ទៅរកអបាយមុខកាន់តែច្រើនឡើងពីលាវាសែកាន់តែខ្លាំងឡើងឃើញទេញាតិញោមមកអំពីមិនឲ្យតម្លៃទៅលើអមតកានគឺព្រះនិព្វានហ្នឹងហើយឃើញទេហើយមកពីមិនយល់ដល់ខ្លួនឯងនៅក្នុងទ្រង់គឺវដ្តសង្សារហ្នឹងបើយល់អត់អីទេប៉ុន្តែមកអំពីមិនយល់គិតតែឯងនោះម្នាក់ដែលអត់លៀងងាប់ហ្មងណាញោមអូប្រមូលហើយទាំងអស់ចង់មកពិភពលោកហ្នឹងតែឯងម្នាក់ឯងក៏បានដែរយើងវាភ្លេចគិតតែកើតចាស់តែចាស់វាឈឺហើយតែឈឺវាងាប់វាភ្លេចគិតអាហ្នឹងអញ្ចឹងចង់បានអ្វីគឺអញប្រមូលមកអញរបស់នេះអញគ្មានអាណាដល់អញឯនេះញោមតែប៉ុណ្ណឹងគឺថាគ្មានគ្រូអាចារ្យណាប្រដៅគាត់បានឡើយណាញោមណាតែយ៉ាងណាបានជាគតិក្នុងការអប់រំត្រិះរិះពិចារណាក្នុងនាមជាអ្នកធ្វើដំណើរដូចគ្នាញោមក៏ដើរអាត្មាក៏ដើរណាញោមណាភ្ជុះក៏ដើរក្តៅក៏ដើរធម្មតាដើរក្រោមកម្ដៅថ្ងៃវាត្រូវពងជើងវាត្រូវពងដៃវាត្រូវក្តៅក៏ហើយវាត្រូវស្រេកទឹកវាត្រូវឃ្លានបាយហើយផ្លូវក៏វាឆ្ងាយមិនដឹងនៅឯណាក៏ត្រូវទេងាប់ថ្ងៃណាក៏យើងមិនដឹងដែរអញ្ចឹងដឹងអាប្របាក់អញ្ចឹងមានតែរក្សានៅមេត្តាដាក់គ្នាទៅវិញទៅមកឲ្យវាច្រើនកុំយកកំហុសគ្នាកុំយកទោសគ្នាចេះស្រឡាញ់គ្នាចេះអនុគ្រោះគ្នារវាងអ្នកកាន់សាសនារវាងខ្មែរនិងខ្មែររវាងមនុស្សនិងមនុស្សអាហ្នឹងបើវាស្រួលរស់នៅមែនទេញោមណាតែបើគុំគ្នាចងគំនុំគ្នាយាយីគ្នាគ្មានថ្ងៃមានសេចក្តីសុខរវាងគ្នានឹងគ្នាឡើយមែនទេញាតិញោមអញ្ចឹងធម៌ទេសនាថ្ងៃនេះទេសពីអ្នកធ្វើដំណើរតាប៉ុណ្ណឹងទៅណាញោមណាអនុមោទនាក៏ថា20នាទីណា25នាទីលើសបាត់ហើយណាអញ្ចឹងប៉ុណ្ណឹងចោះធម្មចំណៃណាចំណៃនៃធម៌មុននឹងសម្រានស្ដាប់ធម៌ទៅរៀងលក់ស្រួលហើយអាត្មាមកពីរៀនទៅបានទេសមកគ្រែដោយសឹងស្រួលថ្ងៃសៅរ៍ដងចេញពីរៀនមកដល់វត្តអញ្ចឹងទៅស្រង់ទឹកស្រង់អីហើយខ្លួនវាឈឺជាកេះផងដាក់ទៅមានបានទេសនាអីហើយអាងាស់ងាត់តែមិនទេសមួយថ្ងៃហ្នឹងនៅមិនសុខអីអូចមាត់
ហើយបានចឹងទៅលក់ស្រួលតើចឹងអរគុណណាញោមណាថ្ងៃប៉ុណ្ណឹងចោះក៏ខុសឆ្គងអីយ៉ាងណាសុំញាតញោមខន្តីអភ័យទោសហើយសម្រាប់នៅនឹងបានហើយញោមណាព្រោះកន្លែងនោះវាល្វឹងល្វើយហើយណាមួយកៃលោលោកពងរៀនធោះចឹងញោមសម្រាប់អីទៅលោកដើរតែទិញទៅវត្តណាញោមស្ដាប់ឮដល់ហ្នឹងណាទិញធោះនេះធោះនោះចុះ300ជាម្នាក់ម៉ាត់ម្នាក់ម៉ាត់ក៏មិនឮតិចដែរមែនទេញោមចឹងញោមសម្រាប់នៅនឹងចោះហើយកន្លែងវាពងធ្វើដូចញោមឃើញស្រាប់ឯណាញោមណាតែណាមកដល់ធំក្លិនព្រេងកំពុងនឹងទាំងថ្មបានអឺហ្នឹងហើយហើយអញ្ចឹងកន្លែងនេះសម្រាប់បានបន្ទប់ទឹកនៅក្នុងនេះងូតទឹកក្នុងហ្នឹងក៏បានណាញោមណាមិនបាច់ចេញទៅក្រៅក៏បានដែរជើញសម្រាប់នឹងចោះប្រគល់បន្ទប់នឹងទាំងអស់ជូនញោមអឺតែណាខ្នើយភួយអីមានមិនគ្រប់ទេណាញោមណាក៏វាខ្វះក្នុងហ្នឹងអឺនឹងអរគុណច្រើនជូនបងកសលញោមណាបានសុខចម្រើនគ្រប់គ្នាអនុមោទនាអាយ៉ាងសង្ឃពេលនេះសមតាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាន់